បងបើចាំអូនយូរនៅអូទើបចាំមិញហ្នឹងណាហើយអូនឯងណាត់បងធ្វើអីបងឯងដឹងអត់ថាថ្ងៃនេះហាក់ជាថ្ងៃអីអូថ្ងៃអង្គារដឹងថាថ្ងៃអង្គារហើយប៉ុន្តែថ្ងៃនេះហាក់ជាថ្ងៃអីថ្ងៃអីបងឯងសាក់កឹតមើអូអូថ្ងៃ900ខែមិញអូយទៅណានោះទៀតហើយបងឯងសាក់កឹតមើថាថ្ងៃអីថ្ងៃនេះហាក់ថ្ងៃ14កុម្ភៈជាថ្ងៃពិសេសហាក់បងអូបនកថេនមកជិះកាត់មុខទៅដីលើណាហើយកថាខែហ្នឹងអើយធ្វើមុខដែលមិនធ្លាប់មានសង្សារអេបងវាមិនដឹងថាអូនឯងចង់និយាយពីអីបងវាមិនយល់អូអើយបងឯងដឹងហើយយីបងឯងដឹងហើយយីគឺជាថ្ងៃគម្រប់ខួបម៉ែឪអូនឯងដឹងចេញពីផ្ទះថ្ងៃនេះហាក់ជាថ្ងៃបុណ្យសង្សារកំភ្លើពេកណាសង្សារណាគាត់ថ្ងៃនេះហាជាថ្ងៃ Valentine's Day Valentine's Day អូអានឹងមិនបនប្រពៃណីជំនឿខ្មែរយើងផងនឹងអានឹងគេហៅថាបននេះក្តីស្រឡាញ់មិនបនសង្ស័យអីចឹងទេអូនដឹងតើប៉ុន្តែយើងហៅខ្លាចពីគេអញ្ចឹងណានៅស្រុកគេគេហៅថា Valentine's Day ដល់ពេលនៅស្រុកខ្មែរគេហៅថាបនសង្ស័យអញ្ចឹងឯងមិននិយាយច្រើនទេបងឲ្យកដោអូនមកមានតែដុំអត់អើបងអូកុំលេងសើចមើបងឯងតែញជៀនតែខ្សែកតែទូរស័ព្ទ14 Pro ដាក់ក្នុងកដោឲ្យអូនមកចាំអូនឲ្យវិញអើយហើយចាំបាច់ថ្ងៃនឹងតែញកដោទៅអីដោយកអីអេដើម្បីអីដើម្បីបញ្ជាក់ពីក្តីស្រឡាញ់ស្មោះស្ម័គ្របងអឺបាច់គ្នាទៅចឹងអីហេតុអីគ្មានលុយតែញឲ្យទេអូអើយអាប្រុសកំសាអាប្រុសអូនតែមិនអីទេស្អាតប៉ុណ្ណេះដែរមិនខ្វះប្រុសស្រឡាញ់ទៅទៅខាត់តកែវអត់តើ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 យកអ្នកតកៅទៅទៅទៅហេខ្មែរសោះបនសង្សាបនស្អីដែរបងអាដែរស្គាល់ទេសនាហងនេះអេហើយចៃរូទេសនាហងនេះធ្វើអីអូននៅចាំទីណងបន្ទប់502ហេអីអីក៏ប្រសពម្លេះរស់ស៊ីមិនដឹងយប់មិនដឹងថ្ងៃឥឡូវសួរតែស្គាល់អត់ថាមិនស្គាល់ទេបើមិនស្គាល់នោះដាក់ទៅមុខ10ម៉ែត្រទៅដល់ឡៃអីមិនរហូតហេវាស្អាតញ៉ាំអីសិនអីបងផែឬក៏អូនចង់ជិះម៉ូតូទៅគៀនស្វាយញ៉ាំពោតស្ងោរពុតធោមួយមួយមុខដោយអារៈជន់សត្វទៅចង់ដប់ឯងទៅញ៉ាំពោតស្ងោរបងមកអាក្រក់មែនតែមានបដងស្មោះអូនណាចង់បានមនុស្សស្មោះស្នេហ៍ដូចបងធ្វើសង្សារអត់បេះដងស្មោះប៉ុន្តែសម្រស់មិនបានកល្យាណសុំឆ្លើយថា No No តើវ៉េកុំនិយាយចឹងបងអូនបានបងសំណាង10ជាតិផ្លែរស់10ជាតិទៅត្រូវតែបងមានលុយខ្ពើមយោមានមួយម៉ឺនទេសុំមួយម៉ឺនមើលមានតែ500អូយ500ក៏បានដែរមកតិចទឹកសុទ្ធបានមួយដបទៅហើយចន្ទ្រាបងដងចង់ធ្វើអីហ្នឹងបងជួងផ្កាអូនណែយោក្នុងឱកាសអីដែររីករាយថ្ងៃនេះក្តីស្រឡាញ់ចាអរគុណចុះចន្ទ្រាមានអីឲ្យបងវិញអត់អត់មានផងខ្ញុំអត់បានត្រៀមសុំតោះណាមិនថាអត់ចន្ទ្រាមានតើឲ្យបងមកមានអីខ្ញុំអត់មានទេអត់បានត្រៀមផងមាននៅលើខ្លួនចន្ទ្រាហ្នឹងឲ្យបងមកដើម្បីបញ្ជាក់ចិត្តស្មោះលើខ្លួនចង់និយាយពីចន្ទ្រាចង់ធ្វើស្អីហ្នឹងមិនបានគប់បងនៅសួរទៀត
កលាបដែលបង្ហាញពីក្តីស្រឡាញ់ខ្លាំងៗហ្នឹងឯងយកមកដូរជាមួយខ្លួនប្រាងខ្ញុំថោកទៀតបងប្អូនណាមើលឲ្យទៅហើយគូគិតពិចារណាយុវវ័យមួយចំនួនណាចំឡងបនប្រប័យនៃពីគេហើយអនុវត្តខុសន័យទៀតអនុវត្តខុសន័យមិនទៅអ្នកគ្រូវិលិនថាញ់ដែរគឺបាននៃថាបននៃសក្តីស្រឡាញ់ហើយប្រទេសគេនៅថ្ងៃហ្នឹងគឺគេបង្ហាញពីសក្តីស្រឡាញ់ឪពុកម្ដាយចំពោះកូនកូនចំពោះឪពុកម្ដាយអ្នកគ្រូចំពោះសិស្សសិស្សចំពោះអ្នកគ្រូមេចំពោះកូនចៅកូនចៅចំពោះមេឬក៏បង្ហាញពីសក្តីស្រឡាញ់ទៅកាន់មនុស្សទូទាំងពិភពលោកអូអញ្ចឹងបានន័យថាពិធីបុណ្យហ្នឹងគឺជាប្រពៃណីរបស់ប្រទេសគេចុងពួកយើងមិនអាចប្រារព្ធពិធីហ្នឹងបានណាអ្នកគ្រូកូនត្រូវចាំថាក្តីស្រឡាញ់មិនមែនមានតែថ្ងៃហ្នឹងទេគឺមានរាល់ថ្ងៃតើបុណ្យនេះមិនមែនជាបុណ្យរបស់ប្រពៃណីខ្មែរទេយុវវ័យមួយចំនួនបើចូលជាចំឡងហើយត្រូវធ្វើដោយការគិតពិចារណាមិនមែនបុណ្យសង្សារអីទេចា៎អ្នកគ្រូបាទអ្នកគ្រូអញ្ចឹងចិត្តដល់មកចូលរៀនហើយណាបាទចា៎អេពួកឯងខ្ញុំមានរបស់ដែលបង្ហាញពីក្តីស្រឡាញ់ឲ្យពួកឯងញ៉ាំរបស់ឲ្យគេខឹងគឺខ្ញុំមានទឹកដោះគោជូររសជាតិស្ទ្រូប៊េរីនិងទឹកដោះគោផ្លែឈើខុនរសជាតិទំពាំងបាយជូរឲ្យពួកឯងញ៉ាំបើអញ្ចឹងឲ្យមកអរគុណអរគុណបង្ហាញក្តីស្រឡាញ់ឲ្យខ្ញុំផងអូម៉េចអរគុណវ៉ាវទឹកដោះគោជូរខុនរសជាតិស្ទ្រូប៊េរីនេះពិតជាឆ្ងាញ់មែនទឹកដោះគោផ្លែឈើខុនរសជាតិទំពាំងបាយជូរក៏ឆ្ងាញ់ទឹកដោះគោជូររសជាតិស្ទ្រូប៊េរីមានវីតាមីន B2 B6 សង្កសីនិងលីស៊ីនដែលជួយដល់ការលូតលាស់និងការអភិវឌ្ឍរបស់កុមារអាហារូបត្ថម្ភពីទឹកដោះគោនិងផ្លែឈើសុទ្ធពីទឹកដោះគោផ្លែឈើខុនជួយឲ្យកុមារមានសុខភាពល្អជារៀងរាល់ថ្ងៃកុំភ្លេចណាតែទឹកដោះគោជូររសជាតិស្ទ្រូប៊េរីទឹកដោះគោផ្លែឈើខុនរសជាតិទំពាំងបាយជូរកុំភ្លេចសួររកការដើម្បីឈ្នះរង្វាន់ដើម្បីអបអរពិធីបុណ្យចូលឆ្នាំខ្មែរខុនបានផ្តល់រង្វាន់ជាច្រើននៅលើសន្លឹកកាតរង្វាន់ទឹកដោះគោផ្លែឈើខុនទឹកប្រាក់2000រៀលនិងរង្វាន់ដបទឹកដៅខុនហើយរង្វាន់ទាំងអស់នេះគឺយើងអាចដូរនៅតូបលក់ចាប់ហួយឬដេប៉ូដែលនៅជិតផ្ទះហើយរង្វាន់ធំគឺទឹកប្រាក់1លានរៀលពេលដែលយើងត្រូវសូមតេតងតាមលេខទូរស័ព្ទនេះការផ្តល់ជូនរង្វាន់នេះគឺរហូតដល់ដំណាច់ឆ្នាំ2023រីករាយទីវានៃក្តីស្រឡាញ់ទាំងអស់គ្នាជាមួយទឹកដោះគោជូរសជាតិស្ទ្រូប៊េរីទឹកដោះគោផ្លែឈើខុនរសជាតិទំពាំងបាយជូរបបាក់ចិត្តមែនទេបងអូនបាទបងខ្ញុំបាក់ចិត្តមិនគួរណាខ្ញុំទៅនិយាយជាមួយសង្សារខ្ញុំអញ្ចឹងសោះនេះមកពីបងអូនឯងគិតខុសយល់ច្រឡំខ្ញុំអត់យល់ពីអត្តន័យបងគេបងខ្ញុំខុសហើយហ្នឹងហើយមិនអីទេតែសុំទោសគេទៅបាទបងចន្ទ្រាឲ្យខ្ញុំសុំទោសខ្ញុំមិនគួរណាធ្វើច្រឹងអញ្ចឹងដាក់ចន្ទ្រាសោះបោះបងដងឯងដឹងខុសល្អហើយយើងអាចរាប់អានគ្នាទៅមុខទៀតបានហើយបងដងឯងត្រូវចាំខ្ញុំជាស្រីខ្មែរការកាឡាម៉ូតូហ្នឹងវាគ្មានន័យសម្រាប់ខ្ញុំទេការស្លាយទៅមានន័យបាទណែហេញ៉ាអត់ចូលរៀនទេនោះចូលតើបងហេចូលរៀនមកឈរអីហ្នឹងអូសង្ស័យថ្ងៃ14កុម្ភៈចង់នាំសង្សារដល់លេងមកអូយអត់ទេបងអត់ទេខ្ញុំអ្នកសិក្សាខ្ញុំមិនមែនមានស្នេហាអីញ៉ៃញ៉ៃទេអឺល្អហើយចឹងកុំជួលច្រើនតាមគេណាអូបាទបាទបងបាទខ្ញុំជួលច្រើនតាមគេទេខ្ញុំសិស្សល្អល្អបងហេចាំអូនយូរនៅចាំយូរហើយថ្ងៃនេះយកទៅដល់លេងណាទៅកាហ្វេធំតើតើងាប់ប៉ាអញស្មានតែវាក្រាន់បើវ៉ាវសង្ហាម្លេះតែបបុតនេះក្នុងសុបិនរឿងមួយក៏ទេវតាប្រទានឲ្យយាយនៅថ្ងៃបុណ្យសង្សារនេះទៅអូក្លាសិនសំទោសបងកន្លែងនេះអង្គុយបានតើអី
កូនយាយនៅសួរទៀតអឺហើយបងឯងមកតឯងតើបាទតឯងខ្ញុំក៏មកតឯងហើយថ្ងៃនេះអត់នាំសង្សារដើរលេងទេបងខ្ញុំអត់មានសង្សារផងទាំងស្អាតទាំងសង្ហាសំលេងព្រួនអញ្ចឹងអត់មានសង្សារទៅប្រាប់ឆ្កែក៏ឆ្កែមិនជឿផងហើយចុះតរំតយេយាយមកជឿអត់មែនណាខ្ញុំហ៊ានស្បត់អូយមិនបាច់ស្បត់អីទេហើយសង្ហាអញ្ចឹងមកពីខេត្តណាហ្នឹងតកែវស្រុកគរីបងយើងហ្នឹងខំតែខ្ញុំលើថាអ្នកខេត្តតកែវកាច់កាចណាពាក្យចាំរ៉ាមទេអឺចង់និយាយថាបងអាចមានសង្សារអញ្ចឹងណាខ្ញុំធ្វើសង្សារបងឯងបានអត់កើតដែរអីកើតអញ្ចឹងសុំ Facebook មួយមកអញ្ចឹងអាចទៅសាប់មកចាចាប់ដៃអូយអូយអីនេះចាប់ដៃចាប់ជើងគេសរសេរឈ្មោះមកបងសរសេរឈ្មោះមកអូយអៀនដល់ហើយមកចាប់ដៃចាប់ជើងគេអីណាអូយញាប់ប៉ាហើយនៅបងហើយនៅបងឈ្មោះអីតើណាបាត់អីអីអាពីនេះមិនដឹងតិចមើលយើងសុនតិចចង់និយាយរោអារើសអើងអ្នកអាក្រក់ពេកអូយកុំចោលពេកមិនដឹងតិចមើលខ្ញុំសុនតិចហើយមានការអីមានខ្លះប្រុងអង្គុយនេះមិញអត់វាជឿទូសាក់ខ្ញុំទៅបាត់ហើយអាពេកនឹងចោលតើហាចោលចោលអូយទៅតាមវាយហៃដល់ខេត្តតកៅសិនអេអាពេកនឹងមាននៅខេត្តតកៅពីចាហើយវានៅណាវិញចុះវានៅច្រឡាត់ខេត្តណាមិនដឹងទេអូយនេះឬក៏ដល់ថ្ងៃបុណ្យសង្សារអេអេដឹកបាត់កបោកាត់អីប្អូនស្រីបានយំមកខ្ញុំជួបប្រុសស្អាតយើងជួបប្រុសស្អាតតែសាច់តែសុខចិត្តណាសាច់អីបើវាបោកទូសាក់ខ្ញុំទៅបាយហ្នឹងហើយចាំបើចែកឯងវិញចែកឯងយំអត់យំមិនឆ្អែតទៅប្អូនចែកចែកមានទូសាប់អត់មានហើយយើងធ្វើអីខ្ញុំខ្ចីវាយឯខ្លៅសិនចែករកទូសាប់ណែចាតែប៉ុណ្ណេះងាប់ហេះឯងអាចោលុយបងអ្នកណាមិនលួចមកលួចចំអោយយេមានឯខ្លៅអូសញ្ញាថាលោតទៅខាងនោះមកចែកអេអេអត់ទេអត់ទេទៅខាងនោះតើអូយទៅត្រង់ចែកទៅត្រង់ចែកចុះស្ទឹងចែកចុះស្ទឹងចុះស្ទឹងតើចុះស្ទឹងមកលាងចែកមកលាងខាញ់ទូរស័ព្ទអត់អត់ខាញ់ទេមកទូរស័ព្ទមកសញ្ញាលោតទៅខាងណាទៅខាងនោះខាងនេះសញ្ញាទៅខាងនោះខាងនេះខាងនោះឡើងមកស្អីសញ្ញាទៅខាងនោះអើយបានហើយចោលទៅទូសាប់ហ្នឹងអោ